บาดสุดสดเนี่ยนักนี้บาดไงเนี่ยผมได้คือชมมีนวิดโอทำไมมั่งปีกาดีไซน์บาดนี่สำหรับเนี่ยได้เรียนเธอแต่บอกว่าก็ไปอ่านเธอบานได้ให้จุดพวกการดีไซน์ในชาปะฮะทีมมุ้ยคือเนี่ยนักนี้เตรียมเรียบจอมการงี้บอลเนี่ยนักนี้บานหล่อจุดเหมือนสันท่าตาหนักน้องอัดเวิร์กการงี้บอลเนี่ยนักนี้เธอมีอะไรกันเออจุดพวกนิ้งดีไซน์ไงนั่นคือเตียงอัดเวิร์กในช่วงเธอได้คือมีใบหนังแบบคือมีใบหนังฉันต้องขัดไปเรียวยืนโจงของการวิธีอัดโปรตุสอบน้องการวิธีอัดโปรตุสอบยังไงเพื่อการยีบันชรันหมดแล้วอุทธรณ์นี้ขยมโยผมวยโรยปิดเซลขนาดขยมถือปลาปลัวเวียขนาดโปสเตอร์ก็ยังโยขนาดปิดเซลช่างขยมโยเวียผมวยโรยปิดเซลรีสูชั่นใบร้อยหายกลเลอร์นั่งกูขยมกันโยกลเลอร์ออจีบีโอเคช่างขยมโยครีเอทช่างขยมมันเตียงแบบปันในม้าต่อมาที่คือยังเพื่อการจับปวะมายังคอนโทรลดีเลตแล้วไปจับปวะตลอดเบคกราวน์ตบที่ขยมโยครีเอทเลเยอร์ให้ខ្ញុំយកខាងលើវាគឺពណ៌សហើយខ្ញុំធ្វើការកាត់ប្រាស់មួយអូខេខ្ញុំដាក់វារៀងភ្លឺចាស់អ្នកឃើញបែបពីឃើញនេះពលីភ្លឺពណ៌ស្អាងតមកទៀតគឺខ្ញុំយករូបភាពបំបញ្ញមិញយកមកដាក់អូខេអញ្ចឹងខ្ញុំយកភាពម្នាក់ស្រីនេះយកមកដាក់អូខេអញ្ចឹងមកតែរូបនេះលក្ខណៈដាច់ស្មារតីខាងក្រោមអញ្ចឹងគឺយើងធ្វើការយើងធ្វើការកាត់វាកុំឲ្យមានលក្ខណៈសំណោបែបហ្នឹងអូខេអញ្ចឹងខ្ញុំយកអានេះខ្ញុំយកខ្ញុំតិចខ្ញុំសរសេរសិនអូខេខ្ញុំយកអានេះអញ្ចេះយក50មើលទៅវាដាច់សំណោពេកអញ្ចឹងកុំសំណោពេកយើងយកត្រឹមយើងយក30អូខេខ្ញុំយកវា30កន្លែង filter ខ្ញុំយកវា30មកមកវាដាច់សំណោពេកអូខេយកប៉ណ្ណឹងចុះអូខេអញ្ចឹងខ្ញុំបានរូបសំណល់ខាងក្រោមបែបហ្នឹងបន្តមកទៀតខ្ញុំទាញរូបហ្នឹងបន្តិចអូខេទាញរូបហ្នឹងធំបន្តិចណាអូខេអញ្ចឹងដាក់រូបប៉ុណ្ណឹងចុចសញ្ញាគ្រីសនៅខាងលើហើយខ្ញុំធ្វើការអេតនៅរូបមួយទៀតខ្ញុំចង់បានរូបមួយនេះអូខេអញ្ចឹងខ្ញុំយកតារូបខ្ញុំចង់បានតារូបផលិតផលនេះទេក្រោមខ្ញុំមិនចង់បានទេអញ្ចឹងយើងអាចធ្វើការនេះដោយសារយើងជាប់ខាងលើមកយើងដោះវាសិនយើងចូល filter ដែរយកនេះឲ្យ0បានហើយអញ្ចឹងយើងកាត់អូខេកាត់យកវាមកអញ្ចឹងខ្ញុំយកវាបានប៉ុណ្ណឹងខ្ញុំយកវាបានប៉ុណ្ណឹងហើយបន្តមកទៀតគឺយើងធ្វើការគូសនៅស្មោលនៅខាងក្រោមអូខេអញ្ចឹងយើងឧបករណ៍ខ្ញុំយកពណ៌អេងសចោះខ្ញុំយកសខ្ជិលយកស្មោលពណ៌ខ្មៅអញ្ចឹងខ្ញុំទាញវាមកអូខេទាញស្មោលរបស់វាហើយយើងបានស្មោលអានប៉ុណ្ណាហើយស្មោលពណ៌ខ្មៅមើលទៅវាអត់ដូចស៊ីស៊ីស្គាសោះអញ្ចឹងខ្ញុំចាក់ស្មោលសាថ្មីចាក់យកពណ៌ខ្មៅហើយខ្ញុំចុចលើវា2ដងចឹងមកខ្ញុំទាញវាទាញយើងដាក់មកប៉ណ្ណាមកសំអូខេគ្រីអេអូខេបានអញ្ចឹងយើងបានទាំងរូបផលិតផលនិងរូបមនុស្សហើយអញ្ចឹងយើងទាញតិចមកអូខេអញ្ចឹង background នឹងរូបមនុស្សគឺដាក់មកគឺសំគ្នាមកអញ្ចឹងគឺខ្ញុំចូលទៅយកទាំងកិច្ចការខ្ញុំមួយទៀតអូខេរូបមួយនេះមួយនេះគឺខ្ញុំយកតែពពុះទឹកទេទឹកខ្ញុំកាត់វាតែកាត់វាមកខ្ញុំយកពពុះទឹកនេះខ្ញុំគនត្រូលគ្នាបាទដើម្បីឲ្យវាទៅក្រោយអូខេយករូបវាមកប៉ុណ្ណឹងមកខ្ញុំ create មួយអញ្ចឹងខ្ញុំចុច R ដើម្បីគប់ពីពពុះទឹកហ្នឹងមកប្រាក់នៅក្រោមបន្តិចឬមកនៅពីណាផ្សេងអញ្ចឹងខ្ញុំដាក់វាបានប៉ុណ្ណឹងចុះហើយរូបពពុះទឹកនេះបើយើងដាក់ប៉ុណ្ណឹងវាយើងឆ្លាញ់ប៉ុណ្ណឹងក៏យើងយកទៅត
តែបើកុំឲ្យពពុះនឹងទឹកនឹងច្បាស់ពេកយើងយកឧបាសធិដើម្បីកុំឲ្យរូបពពុះទឹកវាច្បាស់ជាងរូបមនុស្សពេកអញ្ចឹងវាធ្វើឲ្យវាលុបវាលុបនៅអាមើលទៅវាអត់វាអត់ស៊ីគ្នាទេអញ្ចឹងយើងយកប៉ុណ្ណឹងមកបន្តមកទៀតគឺខ្ញុំនឹងធ្វើការកាត់យកស្លឹកឈើនេះនេះនឹងស្លឹកអីទេយើងកាត់មកយកមកហើយយើងយកមកដាក់នៅនេះអូខេអញ្ចឹងយើងអូខេទៀតយើង control J ដើម្បីគប់ពីស្លឹកហ្នឹងអញ្ចឹងយើងអញ្ចឹងមកមើលទៅទាញបន្តិចមកតែដាក់ប៉ុណ្ណឹងមកដាក់ស្លឹកឈើទាំងប៉ុណ្ណឹងក្រុមអាទិត្យយើងធ្វើការសរសេរអក្សរយើងសរសេរអក្សរលើវាសេថា B U T B U T U T ហ្នឹងអ្នកអត់គ្នាដឹងហើយសេះជាងគេមធ្យស្រីស្រីគឺគាត់ស្គាល់ពីច្បាស់ថាវាយុធអីគេអូខេអញ្ចឹងខ្ញុំសូមចាក់ពណ៌វាបន្តិចមកពេលយកពណ៌វាកំហាន់ប៉ុណ្ណឹងចុះតមកខាងក្រោមនេះខ្ញុំក៏សេះពាក្យថា skin care ពីព្រោះផលិតផលហ្នឹងវាជាផលិតផលរក្សាស្បែកអញ្ចឹងខ្ញុំអាចយកពណ៌នេះចុះអញ្ចឹងខ្ញុំយើងត្រូវកម្រេចវាមកហើយពាក្យ BUT នេះយើងអាចយកតូចជាងនឹងបន្តិចយកទៅ12អេយកប៉ុនខ្ញុំទំហំ12អានេះយើងយកអាចដល់16ចុះទៅដើម្បីបញ្ជាក់ថាយើងលក់អីគ្រប់ត្រូលទៅលើអីច្រើនជាងគេអូខេប៉ុណ្ណឹងមកយើងបានប៉ុណ្ណឹងនេះស្លឹកឈើនេះប៉ុណ្ណឹងមកបន្តមកទៀតគឺយើងនឹងធ្វើការដាក់នៅរូបមួយទៀតខ្ញុំបើករូបនេះឡើងវិញខ្ញុំយករូបផ្លែឈើនេះនេះប្រភេទផ្លែសម្បូរដោយពួកវីតាមីនខ្ញុំមិនដឹងថាផ្លែដែរទេតែយើងត្រូវដាក់វាចូលខ្ញុំឲ្យវាឡើងមកលើមកអូខេអញ្ចឹងប៉ុណ្ណឹងតមកទៀតយើងធ្វើការសែវអាសែវជារូបភាពយើងយកជីពេជ្រមកយើងដាក់នេះយើងដាក់យើងសែវមក B B U B U T យ៉ា poster អូខេអញ្ចឹងយើងធ្វើការសែវបាទអញ្ចឹងគឺយើងធ្វើការបើកមកថាយើងបានបែបម៉េចពេលដែលយើងនេះគឺកិច្ចការដែលយើងបានហើយយើង design ឲ្យមិញបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនបាទមិត្តភក្តិទាំងគ្នាចង់រៀនធ្វើបែបហ្នឹងគឺខ្ញុំអាចធ្វើការបង្រៀនបានបាទសូមអរគុណសូមជម្រាបលា